បៀបធ្វើអសិទ្ធបុរាណបណ្ដោះសក់បែបធម្មជាតិ 100% របស់ពូឆិនងាវបើសិនមិនដោះសក់ទេលៀបរយៈពេលមួយអាទិត្យមិនដោះសក់ទេពូងាវតនីសងលុយ 100% អ្នកនឹងទទួលបានលទ្ធផលសក់ដូចគាត់ចឹងដែរបើមិនផ្លែកមិនចម្លែកគឺមិនហៅពូឆិនងាវទេបាទបាទជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបានយកវីដេអូរបស់ពូឆិនងាវដែលជាវីដេអូក៏ប្រាប់ពីរបៀបសំឆ្នាំអសិទ្ធបុរាណដែលគឺជាឆ្នាំបណ្ដោះសក់ហើយឆ្នាំនេះមានរូបមន្តយូរលង់ណាស់មកហើយដែលគ្រូសាគាត់អ្នកបង្រៀនឲ្យគាត់ផ្ទាល់ហើយជាដំបូងរបៀបដំបូងហ្នឹងយើងត្រូវបកាត់ភ្លើងដោយចំបើងយើងត្រូវដុតចំបើងហ្នឹងឲ្យឆេះទៅខ្លាំងបាទធ្វើដូចគាត់អញ្ចឹងគាត់កាត់បកាត់ឲ្យឆេះរបាំងអើចំបើងអស់បន្ទាប់មកគាត់យកគៀបឲ្យវាខ្លាចជាផេះយើងគៀបដូចហើយយើងចាក់ទឹកក្តៅចូលដោយចម្រាញ់ទឹកមួយយកទឹកពីរផឹកទឹក3សាឡាំងថ្មីតបមកគាត់កោគាត់កោសាក់សាក់ដែលគាត់រើសពីកន្លែងជាងកាត់សាក់ហ្នឹងតបមកគាត់កោគាត់លើកចម្រាញ់យកតកាក់សាក់ទេបាទអត់យកទឹកទេយកតកាក់សាក់ធ្វើយ៉ាងម៉េចគៀបយ៉ាងម៉េចឲ្យអស់ទឹកឲ្យអស់ឲ្យអស់ទឹកពីសាក់ហ្នឹងហ្មងហ៎តបមកក៏យកសាក់ហ្នឹងយកមកដាក់ផ្ទះថ្មីយកមកលេងវាអានេះដល់គ្នាបានឃើញគាត់កំពុងតែលេងតបមកបានគាត់យកគ្រប់មួយជិតយកមកគ្រប់ដាក់ប្រអប់ទៅទុកប្រអប់ទៅទុកគាត់ដាក់កុំឲ្យវាជិងខ្សោចជិងចូលដាក់ខ្សោចជិងចូលគឺថ្នាំនោះអត់មានប្រសិទ្ធភាពទេថ្នាំនោះថ្នាំជិងកាំងតាមតែគ្រប់ប្រហោងអស់គាត់ទៅបិទចោលទាំងអស់គាត់មិនទុកឲ្យមានខ្សោលមានអីជិងចូលដើម្បីឲ្យមានបាក់តេរីមេរោគចូលនៅក្នុងសាក់ដែលធ្វើចូលទៅក្នុងថ្នាំដែលគាត់ត្រូវធ្វើបាទគាត់បានយកដីឥដ្ឋមកបិទមកតាំងទៀតកុំឲ្យមានខ្សោចជិងចូលឬក៏បាក់តេរីវីរុសផ្សេងៗចូលនៅក្នុងនោះអត់ល្អទេគាត់ដាក់ទឹកបិទទៀតដើម្បីអាហ្នឹងវាមានសេតនហភាពស្មើគ្នានៅក្នុងហ្នឹងនេះគាត់អានបាក់ទូរស័ព្ទថ្មីទូរស័ព្ទសម្រាប់ឆាតជាមួយស្រី Vivo ទៀតចំអាឆឹងងល់លុយមែនបន្ទាប់ពីកណ្ដាស់បន្ទាប់ពីអរិយៈពេលយូរលងណាស់មកហើយគាត់ក៏បានយកសាក់ហ្នឹងមកបាទនេះគឺជាឆ្នាំឆ្នាំអសិទ្ធបុរាណមិនងាយធ្វើមិនងាយបាននេះគឺជារូបមន្តដែលគាត់ប្រាប់គឺជារូបមន្តគ្រួសាររបស់គាត់បន្ទាប់ពីយើងប្រអប់វិទុកអីវ៉ៃយើងត្រូវកិនយកអាកំតិចហ្នឹងយកមកកិនកិនបុកកិនបុកហ្នឹងទៅវាខ្លាចជាម្សៅតោះមកខ្លាចជាម្សៅក៏យកដៃជ្រលក់ទឹកមកប៉ះកន្លែងក្បាលគាត់ដាក់មានសាក់ហ្នឹងក៏យកមកលាបមិនយូរប៉ុន្មានទេបងប្អូនទាំងអស់គ្នាតាមមួយអាទិត្យនឹងទទួលលទ្ធផលហើយចង់បញ្ចប់ខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាកុំភ្លេចជួយ follow page ម្នាក់មួយហើយជួយ share វីដេអូនេះដើម្បីឲ្យមានកម្លាំងចិត្តផងសូមអរគុណសូមជម្រាបលា